Tundra ឆ្នាំ2007យើងរៀបចំឲ្យបានមួយគ្រឿងទៀតពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនដែលចង់បង់រំលោះសុទ្ធ100%ដោយមិនចំណាយសូម្បីតែ1ដុល្លារនោះពុកម៉ែបងប្អូនអាចមកបង់រំលោះជាមួយនៅខាងយើងបានណាបាទមួយគ្រឿងនេះយើងធានាជូនថាឡានស្អាតថ្មីតែម្ដងណាបាទតោះឥឡូវយើងមកមើលទាំងអស់គ្នាបាទរៀបចំបានស្អាតកម្រិតណាតោះមកមើលទាំងអស់គ្នាយ៉ានរបស់គេគឺយើងលេងហើយបងប្អូនជាមួយនឹងយ៉ានបែបនេះហើយអមជាមួយនឹងអឺសបកកង់កាឡាធំធំបាទស័ក្តិសមជាមួយនឹងពុកម៉ែបងប្អូនយើងបាទយកទៅ off road បាទជិះឡើងចុះភ្នំអីគឺត្រូវហើយអមជាមួយនឹង body បាទហើយយើងលេងតែមហើយមកស្អាតតែម្ដងបាទអមជាមួយនេះបាទជាមួយនឹងការខាងក្រោយនេះគឺអូយស្រស់ស្អាតមែនតើណាពុកម៉ែបងប្អូនយើងខាងក្រោយនេះក៏លេងតែមស្រស់ស្អាតដែរបងប្អូនបាទហើយតោះឥឡូវយើងមកមើលខាងក្រោយទាំងអស់គ្នាបាទយើងបើកមកបែបនេះបាទបងប្អូនយកទៅដឹកអីវ៉ាន់បាទបានច្រើនគួរសមដែរពុកម៉ែបងប្អូនយើងបាទធំទូលាយណាស់អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទចង់បានរថយន្ត pick up ហើយចង់បានរថយន្តដែលធំទូលាយម៉ាស៊ីនធំខ្លាំងបងប្អូនអាចមកមើលជាមួយនឹង Tundra មួយគ្រឿងនេះបានបាទតោះឥឡូវយើងទៅមើលនៅខាងក្នុងទាំងអស់គ្នាបាទខាងក្នុងរបស់គេគឺធំទូលាយមែនទែនពុកម៉ែបងប្អូនបាទអមជាមួយនឹងចង្កូតដៃនេះគឺស្រស់ស្អាតទីគាត់មកគឺស័ក្តិសមជាមួយនឹងបងបងបរោះមែនទែនបាទហើយអមជាមួយនឹងកបោនបាទតាមនេះគឺកបោនបាទខាងលើនេះគឺជាប្រភេទជ័រប៉ុន្តែយើងមើលទៅដូចស្បែកអញ្ចឹងបាទហើយអឺអេក្រង់នេះគឺយើងតម្លើងទៅជាប្រភេទ Android ហើយអញ្ចឹងពុកម៉ែបងប្អូនយើងអាចដាក់ map បាទដាក់ YouTube អីយើងអាច play លើនេះបានបាទហើយនៅតាមនេះគឺជាប្រភេទកបោនហើយសម្រាប់ពូកនេះគឺជាប្រភេទពូកស្បែកបាទនៅថ្មីទាំងអស់តែម្ដងពុកម៉ែបងប្អូនយើងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមានសមាជិក6ទៅ7នាក់បងប្អូនអាចជិះបានទេបាទអត់ចៀតទេណាពុកម៉ែបងប្អូនឥឡូវយើងទៅមើលរូបរាងរបស់គេមួយជុំទាំងអស់គ្នាតាពុកម៉ែបងប្អូនតា ពេលវេលាចម្ងាយឆ្ងាយដល់សែនយូរអារម្មណ៍កំពុងតែនឹកវាមិនបានធូរហូ baby បងតែងតែគិតគូទោះមិនបាននៅក្បែរក៏ដោយតែពួកយើងតស៊ូយើងជាគូពីបំពេសន្យានឹងគ្នាថាបានទេថាអូនមិនចោលរូបបងបាដា believe ព្រោះក្តីបំណងនៅតែងតែបង my dream come true ដឹងថា love you love ពីសង្សារកាន់ដៃអូនចូលរួមការតែយើងរំភើបប៉ុណ្ណាទៅលើតែពេលនេះបងនៅឆ្ងាយមិនបានក្បែរមើលថែកាយឃើញតែចិត្តមិនដែលថ្ងៃសង្ឃឹមថាអូនសុខសប្បាយនឹកដល់បងផងខាងឃើញមុខយូររៀលឡងនឹកពេលអូនមកសាក្នុងបងអមនួនឡងសង្ឃឹមថាអូនសប្បាយចិត្តពេលបាននៅទីសងពេលនេះអារម្មណ៍នៅមិនសងក៏ព្រោះតែរូបបងចង់ឃើញអូនពេលឈុនរៀបការតែបងក៏មិនច្បាស់ថាវានឹងកើតឡើងពេលណាថ្ងៃនោះតារំអូនបែបណាផ្កាកុលាបមួយឡានក៏ប្រៀបមិនបាននឹងផ្កាស្លាអូនប្រៀបដូចជាកាភ្នែកមកទាំងគូក្បែរអូនពីភពលោកបងស៊ីចម្ពូ L O V E Y O U កុំទៅជឿអ្នកណា បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលមានតម្រូវការចង់បានប្រភេទ Tundra យកទៅប្រើប្រាស់បងប្អូនអាចមកមើលជាមួយនឹងខាងយើងបានបងប្អូនចង់បង់រំលោះសុទ្ធ100%ក៏បានបងប្អូនចង់ចូលរួមខ្លះក៏បានបងប្អូនចង់វាយដូរក៏បានដូចគ្នាដែរបាទគឺយើងមានបង់រំលោះវាយដូរបានទូទាំង25ខេត្តក្រុងតែម្ដងណាអញ្ចឹងបងប្អូនជួបគ្នានៅ L Auto យើងណាបាទអរគុណច្រើនជម្រាបលាអរគុណ តែបង